ចាសទស្សនិកជនជាទីគោរពសូមបន្តមកទទួលជ្រាបអំពីព័ត៌មានបច្ចេកវិទ្យាថ្មីមួយគឺពាក់ព័ន្ធទៅនឹងក្រុមហ៊ុនផលិតបន្ទះឈីបដ៏ធំរបស់តៃវ៉ាន់គឺ TSMC និងក្រុមហ៊ុនបច្ចេកវិទ្យារបស់ជប៉ុនគឺ Sony បាននឹងកំពុងតែពិចារណារួំគ្នាក្នុងការបង្កើតរោងចក្រផលិតបន្ទះឈីបថ្មីមួយនៅក្នុងប្រទេសជប៉ុនដោយនៅក្នុងនោះគឺរដ្ឋាភិបាលបានត្រៀមការចំណាយសម្រាប់វិនិយោគចំនួន 7.5 ពាន់លានដុល្លារអាមេរិកនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន CNA នៅថ្ងៃទី9ខែតុលាឆ្នាំ2021ក្រុមហ៊ុនផលិតបន្ទះឈីបដ៏ធំរបស់តៃវ៉ាន់ TSMC និងក្រុមហ៊ុនបច្ចេកវិទ្យារបស់ជប៉ុនគឺ Sony បាននឹងកំពុងពិចារណារួមគ្នាសាងសង់រោងចក្រផលិតបន្ទះឈីបនៅក្នុងប្រទេសជប៉ុនដោយរដ្ឋាភិបាលបានត្រៀមចំណាយសម្រាប់ការវិនិយោគប្រមាណ800ពាន់លានយេន រោងចក្រមួយនេះប្រហែលជាអាចនឹងចាប់ផ្ដើមដំណើរការនៅឆ្នាំ2021ដើម្បីដោះស្រាយបញ្ហាកង្វះបន្ទះឈីបជាសកលដែលធ្វើឲ្យក្រុមហ៊ុនជាច្រើនខាតបង់និងរហូតឈានដល់ការបិទរោងចក្រថែមទៀតផង ពាក់ព័ន្ធនឹងគម្រោងនេះផងដែរមន្ត្រីបានក្រុមហ៊ុន TSMC និងSony បង្ហាប់ឲ្យដឹងពីព័ត៌មានលម្អិតឡើយប៉ុន្តែក្រុមហ៊ុន TSMC ដែលជាអ្នកផ្គត់ផ្គង់បន្ទះឈីបមួយដ៏ធំរបស់Apple ធ្លាប់បាននិយាយកាលពីខែកក្កដាកន្លងទៅនេះថាខ្លួនមានគម្រោងធំមួយក្នុងការបង្កើតរោងចក្រនៅក្នុងប្រទេស TSMC ត្រូវបានគេមើលឃើញថាកំពុងតែជួបបញ្ហាទៅលើសង្វាក់ផលិតកម្មនៅក្នុងកោះតៃវ៉ាន់ដោយសារតែមិនអាចផលិតតាមតម្រូវការរបស់អតិថិជននិងទីផ្សារបានខណៈដែលចិនមិនមែនជាកន្លែងដ៏ល្អសម្រាប់ការបង្កើតរោងចក្រថ្មីរបស់ខ្លួនឡើយគួរជម្រាបផងដែរថារដ្ឋាភិបាលជប៉ុនបានបង្ហាញក្តីបារម្ភពីសង្វាក់ផលិតកម្មនិងការផ្គត់ផ្គង់ខណៈដែលបញ្ហាកង្វះបន្ទះឈីបបានធ្វើឲ្យការផលិតរថយន្តនៅក្នុងប្រទេសជប៉ុនត្រូវបានកាត់បន្
មេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ